សូមជូនរឿងប្រវត្តិខេត្តសៀមរាបខេត្តសៀមរាបគឺជាខេត្តមួយដែលមានទីតាំងនៅភាគខាងពាយព្យនៃប្រទេសកម្ពុជាដែលមានទីតាំងស្ថិតនៅក្បែរបឹងទន្លេសាបទីរួមខេត្តរបស់ខេត្តសៀមរាបនេះគឺក្រុងសៀមរាបខេត្តសៀមរាបត្រូវបានដាក់ឈ្មោះបែបនេះដើម្បីរំលឹកដល់ជ័យជំនះនៅកងទ័ពខ្មែរលើកងទ័ពសៀមនៅសម័យលង្វែកសតវត្សទី16សពថ្ងៃខេត្តសៀមរាបត្រូវបានគេស្គាល់ទូទាំងពិភពលោកថាជាខេត្តតាំងនៃនៅប្រាសាទអង្គរវត្តដ៏ល្បីល្បាញខេត្តសៀមរាបស្ថិតនៅភាគពាយព្យនៃប្រទេសកម្ពុជាខេត្តនេះជាតំបន់ទេសចរណ៍ដ៏សំខាន់របស់កម្ពុជាដោយសារខេត្តនេះមានប្រាសាទអង្គរវត្តដ៏ល្បីល្បាញនិងប្រាសាទបុរាណដទៃទៀតជាច្រើនផងដែរថ្មីនេះក្រុងសៀមរាបកំពុងប្រែក្លាយរូបរាងជាទីក្រុងទំនើបតាមរយៈកំណើនសន្តាគារភោជនីយដ្ឋានហាងលក់ទំនិញជាដើមដែលបម្រើឲ្យវិស័យទេសចរណ៍រមណីយដ្ឋានផ្សេងទៀតដែលនៅក្បែរក្រុងសៀមរាបមានរាជធានីអង្គរធំប្រាសាទអង្គរវត្តប្រាសាទបាយ័នប្រាសាទភ្នំបាខែងប្រាសាទបក្សីចាំក្រុងប្រាសាទបាពួនប្រាសាទភិមានអាកាសប្រាសាទបន្ទាយស្រីប្រាសាទតាព្រំនិងប្រាសាទរាប់រយផ្សេងទៀតតំបន់អង្គរត្រូវបានរងការលុកលុយជាច្រើនដងនៅពីពួកសៀមហើយទីបំផុតរាជធានីអង្គរត្រូវបានបោះបង់នៅឆ្នាំ1431គួររំលឹកផងដែរថារាជធានីរបស់ប្រទេសកម្ពុជាត្រូវបានប្តូរពីអង្គរទៅរាជធានីចតុមុខនៅឆ្នាំ1432រួចទៅបន្ទាយលង្វែកនិងរាជធានីឧដុង្គនិងត្រឡប់ទៅរាជធានីចតុមុខវិញនៅឆ្នាំ1866ជនបរទេសដែលបានមកដល់ប្រាសាទអង្គរវត្តមុនគេគឺអ្នករុករកជនជាតិបារាំងលោកហងរីមូហូក្នុងឆ្នាំ1860នាសម័យលង្វែកនាសតវត្សទី16ក៏មានជនបរទេសផ្សេងលោកមកមើលប្រាសាទអង្គររួចមកហើយដែរតំបន់សៀមរាបអង្គរគឺជាគោលដៅចម្បងសម្រាប់ភ្ញៀវទេសចរទូទាំងពិភពលោកហើយក៏ជាតំបន់ដែលសម្បូរទៅដោយសំណង់ប្រាសាទបុរាណតូចធំជាច្រើនដែលជាទីស្ថានរបស់ពពួកអាទិទេពទាំងឡាយទាំងពួងផងដែរខេត្តសៀមរាបគឺជាខេត្តធំទី10ក្នុងប្រទេសកម្ពុជាដោយបានឈានដល់ចំនួនប្រជាជន1 លាននាក់ក្នុងឆ្នាំ2019ដែលជាប់ចំណាត់ថ្នាក់ជាខេត្តដែលមានប្រជាជនច្រើនជាងគេទី4របស់ប្រទេសមួយផ្នែកធំនៃព្រំដែនភាគខាងត្បូងនៃសៀមរាបត្រូវបានជាប់ដោយបឹងទន្លេសាបហើយដូច្នេះហើយជាខេត្តមួយក្នុងចំណោមខេត្តទាំង9ដែលបង្កើតបានជាតំបន់បម្រុងជីវមណ្ឌលបឹងទន្លេសាបនាពេលបច្ចុប្បន្នខេត្តនេះត្រូវបានគេស្គាល់ថាជាទីតាំងនៃប្រាសាទអង្គរដែលជាតំបន់បេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ហើយក៏ជាទីតាំងប្រាសាទល្បីៗជាច្រើនទៀតក្រៅពីប្រាសាទអង្គរវត្តដូចជាប្រាសាទបន្ទាយស្រីទីតាំងនៃប្រាសាទបេងមាលារបស់អង្គការ UNESCO និងជាទីជម្រករបស់អង្គការ UNESCO នៃឧទ្យានជាតិភ្នំគូលែនប្រវត្តិឈ្មោះនៃខេត្តប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាបានពន្យល់ប្រហាក់ប្រហែលគ្នាថាពាក្យសៀមគឺតាក់ទងនឹងជាតិសាសន៍មួយដែលបច្ចុប្បន្នបានប្រែឈ្មោះទៅជាថៃទៅហើយឯពាក្យថារៀបគឺមានន័យថាចាញ់ខ្លោបខ្លាចអនុប្រធានផ្នែក
ប្រវត្តិសាស្ត្រនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញនិងជាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាលោកសម្បូរម៉ាណារ៉ាបានពន្យល់ថាចាប់ពីសតវត្សទី9និងទី10នៃគ្រិស្តសករាជខេត្តសៀមរាបគេបានប្រើឈ្មោះជាទីក្រុងយសោធបុរៈដោយសារតែព្រះមហាក្សត្រខ្មែរព្រះនាមព្រះបាទយសោវរ្ម័នទី1បានកសាងក៏ប៉ុន្តែក្រោយមកត្រូវបានគេហៅថាអាណាចក្រអង្គរនៅក្នុងរជ្ជកាលនៃព្រះរាជាក្រោយៗមកដែលបានបដូររាជធានីទៅតាំងនៅភាគខាងត្បូងនិងទួលបាសានរហូតដល់ចតុមុខជាដើមគឺទីក្រុងអង្គរត្រូវបានបោះបង់ចោលមួយរយៈជាច្រើនឆ្នាំក្រោយមកទើបមានការចាប់ផ្ដើមគ្រប់គ្រងជារាជធានីឡើងវិញលោកសាស្ត្រាចារ្យសម្បូរម៉ារ៉ាណាបានពន្យល់ទៀតថាបន្ទាប់ពីមានការគ្រប់គ្រងជារដ្ឋបាលឡើងវិញនោះគឺតំបន់អង្គរត្រូវបានទ័ពសៀមនៃនគរស្រីអយុធ្យាចូលមកលុកលុយជាច្រើនលើកចាប់តាំងពីសតវត្សទី14នៃគ្រិស្តសករាជនៅក្នុងសតវត្សទី15និង16មានព្រះមហាក្សត្រខ្មែរមួយអង្គព្រះនាមអង្គច័ន្ទរាជាបានធ្វើចម្បាំងជាមួយកងទ័ពសៀមដើម្បីបណ្ដេញឲ្យពួកសៀមចេញពីតំបន់អង្គរក្នុងការធ្វើសង្គ្រាមកាលនោះគឺកងទ័ពខ្មែរបានជោគជ័យយ៉ាងធំធេងហើយពាក្យថាសៀមរាបប្រវត្តិសាស្ត្រមុនសម័យអង្គរអ្នកស្រាវជ្រាវខាងប្រវត្តិសាស្ត្រនិងបុរាណវិទ្យាជាច្រើនបានអះអាងថាប្រវត្តិសាស្ត្រនៃតំបន់សៀមរាបអង្គរបានចាប់ផ្ដើមឡើងនៅឆ្នាំ802នៃគ្រិស្តសករាជក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី2ក្រោយពីព្រះមហាក្សត្រអង្គនេះបានយាងមកពីប្រទេសជ្វីនៅឆ្នាំ800នៃគ្រិស្តសករាជតាមឯកសារខាងលើបានឲ្យដឹងថាព្រះបាទជ័យវរ្ម័នទី2កាលក្នុងដំណាក់កាលទី2ទ្រង់គង់នៅទីក្រុងឥន្ទ្របុរៈនៅខេត្តកំពង់ចាមបន្ទាប់មកគង់នៅលើភ្នំគូលែននិងចុងក្រោយបំផុតទ្រង់គង់នៅទីក្រុងហរិហរឡៃឬទីក្រុងរលួសដែលជារាជធានីដើមនាសម័យអង្គរលោកបណ្ឌិតមីសែលត្រាណេបានមានប្រសាសន៍ឲ្យដឹងថាវប្បធម៌អង្គរបានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ802នៃគ្រិស្តសករាជគឺនៅពេលដែលព្រះបាទជ័យវរ្ម័នទី2បានអភិសេកជាមួយព្រះមហាក្សត្រនៅលើភ្នំគូលែនការអភិសេករបស់ទ្រង់គឺឈរលើមូលដ្ឋាននៃពិធីទេវរាជដែលបានផ្ដល់ចំពោះព្រះអង្គនៅមហិទ្ធិឫទ្ធិដើម្បីធ្វើការបង្រួមជាតិការអះអាងបានឲ្យដឹងថាវប្បធម៌សម័យបុរេអង្គរមុនអង្គរគឺឯកសារមួយចំនួនបានផ្អែកតាមកំណត់ហេតុចិនឯកសាររបស់គេបានសំអាងលើកំណត់ត្រាផងនិងស្ថាបត្យកម្មប្រាង្គប្រាសាទមួយចំនួនផងឯព្រឹត្តិការណ៍ដែលគួរឲ្យកត់សម្គាល់ជាខ្លាំងមួយទៀតគឺក្នុងអំឡុងសម័យចេនឡានៅលើទឹកដីបវរនៃខេត្តសៀមរាបអង្គរកំណត់ហេតុចិនបានឲ្យដឹងថាទីក្រុងដំបូងបំផុតនៅខេត្តសៀមរាបមានឈ្មោះថានគរគម្ពីរដែលស្ថិតនៅរវាងបារាយណ៍ខាងលិចនិងបារាយណ៍ខាងកើតនៃតំបន់ខេត្តសៀមរាបស្ដេចខ្មែរដែលបានសោយរាជសម្បត្តិនៅនគរគម្ពីរនេះគឺព្រះបាទច័ន្ទវរ្ម័នលោកបណ្ឌិតមីសែលត្រាណេបានមានប្រសាសន៍ឲ្យដឹងបន្ថែមទៀតថាកាលពីសម័យបុរេអង្គរឆ្នាំ802នេះសេដ្ឋកិច្ចនិងបរិយាកាសសង្គមរបស់តំបន់សៀមរាបអង្គរមានការអភិវឌ្ឍជាវិជ្ជមានគេបានឃើញមានការរៀបចំដែនដីឬនគររូបនីយកម្មដែនដីក្នុងតំបន់នីមួយៗនៃខេត្តនេះយ៉ាងច្បាស់លាស់ទៅហើយចាប់តាំងពីចុងសតវត្សទី6នៃដើមសតវត្សទី7នៃគ្រិស្តសករាជជនជាតិខ្មែរក្រោមការដឹកនាំរបស់ព្រះមហាក្សត្រនិងពួកព្រាហ្មណ៍បុរោហិត
បានចាប់ផ្ដើមគម្រោងការសាងសង់ប្រាសាទឥដ្ឋដំបូងបង្អស់ជាច្រើនមានជាអតិប្រាសាទព្រៃក្មេងប្រាសាទពោប្រាសាទកោកតាសៀនប្រាសាទវត្តខ្នាតនិងប្រាសាទព្រៃប្រាសាទជាដើមរីឯវិស័យសង្គមកិច្ចវិញគេបានឲ្យដឹងថាបុព្វការីជនខ្មែរចូលចិត្តកសាងទីលំនៅរបស់ខ្លួននៅក្បែរទន្លេសាបក្បែរអូរស្ទឹងធម្មជាតិជាដើមការកសាងប្រាសាទក៏ដូច្នេះដែរគឺបុព្វការីជនខ្មែរតែងតែជ្រើសរើសរកទីតាំងណាខ្ពស់មិនលិចទឹកនៅរដូវវស្សាគំនិតរបស់ខ្មែរក្នុងការជ្រើសរើសទីតាំងខ្ពស់សម្រាប់ការកសាងសំណង់ផ្សេងៗជាប្រយោជន៍រួមគឺនៅតែបន្តរហូតមកទល់សព្វថ្ងៃនេះសម័យអង្គរខ្មែរបានជ្រើសរើសទីតាំងតំបន់អង្គរធ្វើជារាជធានីព្រោះស្ថិតនៅចំណុចកណ្ដាលនៃអាណាចក្រខ្មែរនិងទីប្រជុំជននៃជំនួញទាំងពីរគឺជើងគោកជើងទឹកហើយសម្បូរទៅដោយធនធានធម្មជាតិសពគ្រប់ដូចជាត្រីក្នុងបឹងទន្លេសាបព្រៃឈើនិងថ្មភក់សម្រាប់សំណង់ប្រាសាទនិងដីមានជីវជាតិផងដែរខេត្តសៀមរាបនៅសតវត្សទី9ដល់សតវត្សទី15បានបម្រើការរាជធានីជាមជ្ឈមណ្ឌលដ៏សំខាន់នៃអំណាចនយោបាយវប្បធម៌និងសាសនារបស់អាណាចក្រខ្មែរភាពកើនកាងរបស់ទីក្រុងគឺជារាជធានីនៃអាណាចក្រខ្មែរដែលគ្រប់គ្រងដោយស្ដេចដែលមានអំណាចបន្តបន្ទាប់គ្នាខេត្តសៀមរាបមានទីតាំងយុទ្ធសាស្ត្រនៅជាចំណុចកណ្ដាលនៃអាណាចក្រដែលអនុញ្ញាតឲ្យមានគ្រប់គ្រងត្រួតត្រានិងគ្រប់គ្រងទឹកដីដ៏ធំទីក្រុងនេះបានរីកចម្រើនជាទីក្រុងដែលមានភាពអ៊ូអរបម្រើជាមជ្ឈមណ្ឌលរដ្ឋបាលសេដ្ឋកិច្ចនិងសាសនានៃតំបន់ខេត្តសៀមរាបមានចំណុចគួរឲ្យទាក់ទាញជាច្រើនដូចជាប្រាសាទអង្គរវត្តប្រាសាទបាយ័នជាដើមប្រើទៅជាខ្មែរសម័យអង្គរបានអនុវត្តនយោបាយវាទីទឹកដីពង្រឹងអរិយធម៌ឲ្យរីកចម្រើននិងកសាងប្រាសាទល្បីល្បាញមួយចំនួនដែលបង្ហាញពីតម្លៃវប្បធម៌អរិយធម៌ខ្មែរតំបន់សៀមរាបត្រូវបានបម្រើការជារាជធានីអស់រយៈពេល6សតវត្សមកហើយនៅតំបន់ខេត្តសៀមរាបមានការអភិវឌ្ឍរីកចម្រើនលូតលាស់គ្រប់វិស័យនិងមានភាពសម្បូរសប្បាយប្រជាជនខ្មែរនៅដីទំនេរនៅអង្គរភាគច្រើនប្រកបមុខរបរកសិកម្មនិងនេសាទជាធំតំបន់ជុំវិញបឹងទន្លេសាបជាដីដ៏សម្បូរជីវជាតិគេអាចធ្វើស្រែនៅតំបន់នេះប្រហែលជា2ទៅ3ដងក្នុងមួយឆ្នាំដូច្នេះហើយបានជាយើងឃើញមានប្រព័ន្ធធារាសាស្ត្រមួយចំនួនដែលបន្សល់ទុកតាំងពីសម័យអង្គរមកម្ល៉េះសម័យក្រោយអង្គរបើយោងតាមឯកសារក្រោយពីទ័ពខ្មែររបស់ព្រះបាទពញាអង្គច័ន្ទឬព្រះបរមរាជាធិរាជទទួលបានជ័យជំនះលើកងទ័ពសៀមឈ្លានពានជាស្ថាពរនៅព្រះរាជនគរគឺអង្គរធំពោលគឺបានវេយកំទេចទ័ពសៀមរាបស្មើនឹងដីដែលជាខ្មែរដាក់ឈ្មោះថាខេត្តសៀមរាបស្ថានភាពបែបនេះបានធ្វើឲ្យយើងយល់ថាជាដើមកំណើតនៃការតាំងឈ្មោះខេត្តសៀមរាបតាំងពីរជ្ជកាលរបស់ព្រះអង្គច័ន្ទទល់នឹងសព្វថ្ងៃទោះបីជាព្រះរាជពង្សាវតារខ្មែរច្បាប់អុកញ៉ាព្រះឃ្លាំងឬណងមិនបាននិយាយដោយចំហក៏ដោយប្រសិនជាយើងបើកច្បាប់ព្រះរាជពង្សាវតារសាវកាខាងលើមកមើលយើងពិតជាស្លុតចិត្តដោយហេតុថាកងទ័ពសៀមឈ្លានពានបានរុករានប្រទេសកម្ពុជាមិនឈប់ឈរជាច្រើនលើកច្រើនគ្រាពួកគេក្រោយពីដណ្ដើមបានអាណាខេត្តខ្មែរមួយចំនួនដែលសពថ្ងៃបានคล้ายទៅជាទឹកដីថៃរួចទៅហើយនោះក៏បាននាំសង្គ្រាមចូលទៅយ៉ាងជ្រៅចំកណ្ដាលបេះដូងនៃព្រះរាជាណាចក្រកម្ពុជាតែម្ដងគឺទីក្រុងមហានគរ
ដែលស្ថិតនៅក្នុងខេត្តសៀមរាបតែពីមុនហៅថាស្រុកនគរវត្តដែលធ្លាប់ជាសមរភូមិក្តៅពីមុនមកប៉ុន្តែលើកនេះពួកគេត្រូវបង្ខំចិត្តរត់ត្រឡប់ទៅក្រុងអយុធ្យាវិញក្រោយពីត្រូវចាញ់សង្គ្រាមនៅជលសករាជ902ត្រូវនឹងឆ្នាំ1541នៃគ្រិស្តសករាជកាលបើពិនិត្យលើទំព័រប្រវត្តិសាស្ត្រចាស់ដែលបានកើតឡើងនៅលើទឹកដីបវរដែលជាទីតាំងនៃព្រះរាជនគរយើងដឹងថាក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី8និងដើមរាជរបស់ព្រះបាទស្រីឥន្ទ្រវរ្ម័នរវាងឆ្នាំ1296សៀមបានបើកការវេលុកមួយដ៏ធំសម្បើមនៅខេត្តសៀមរាបក្នុងបំណងយកប្រទេសកម្ពុជាធ្វើជាស្រុកឬនគរចំណុះរបស់ខ្លួនហើយមហិច្ឆតានេះពួកគេបានសម្រេចជាស្ថាពរព្រោះថាអាណាខេត្តមួយចំនួនដែលស្ថិតក្នុងភូមិភាគកណ្ដាលដូចជាខេត្តសុខោទ័យកំផែងផេតឬកំពែងពេជ្រនិងខេត្តណាបនៃខេត្តទាំងនោះព្រមទាំងអាណាខេត្តដតីឯទៀតដែលស្ថិតនៅជ្រលងនៃដងទន្លេមេណាមដូចជាខេត្តអយុធ្យានិងសុផាន់បុរីបន្ទាប់ពីបានទទួលជោគជ័យលើខេត្តទាំងឡាយនោះពួកគេក៏បានពង្រឹងបណ្ដាញអំណាចរបស់ខ្លួនសង្គ្រាមឈ្លានពានមួយដែលគេត្រូវកត់សម្គាល់ដែលបានកើតឡើងជាលើកដំបូងមកអស់នៅលើទឹកដីខ្មែរត្រូវបានធ្វើឡើងក្នុងរាជរបស់ព្រះបាទលំពង់រាជានៅឆ្នាំ1352ចំពោះចម្បាំងនេះច្បាប់ពងសាវតាបានបញ្ជាក់ថាគឺការកេរ្តិ៍ឈ្លានពានថៃបានទទួលជ័យជំនះលើទ័ពខ្មែរដោយពួកគេបានកាន់កាប់ទីក្រុងអង្គរធំនៅឆ្នាំ1431មុននឹងដកថយចេញពួកគេបានគេឆ្លើយសឹកខ្មែរជាច្រើនម៉ឺននាក់នាំទៅកាន់ប្រទេសសៀមក្នុងឱកាសនោះដែរពួកគេក៏បានលួចប្លន់ទ្រព្យសម្បត្តិរបស់ជនជាតិខ្មែរគ្រប់ប្រភេទនៅឆ្នាំ1431គឺជាឆ្នាំដែលកំណត់នៅអោនភាពខ្មែរដែលប្រឈមនឹងការវាទីនិយមរបស់សៀមដែលគ្មានទីបញ្ចប់ប៉ុន្តែទោះបីជាភ្លើងសង្គ្រាមឈ្លានពានបានកន្លងផុតជាច្រើនសតវត្សមកហើយក្តីក៏ប៉ុន្តែបានបន្សល់ទុកនៅស្លាកស្នាមក្នុងផ្នត់គំនិតខ្មែរបើតាមច្បាប់ព្រះរាជពងសាវតាខ្មែរគឺក្នុងរាជរបស់ព្រះបាទអង្គចន្ទរាជាឆ្នាំ1516ដល់1555នៃគ្រិស្តសករាជដែលកងទ័ពសៀមមកឈ្លានពានខ្មែរត្រូវបានបង្ក្រាបរៀបស្មើទល់នឹងដីនៅត្រង់ស្ទឹងអង្គរនៅឆ្នាំ1541ដោយហេតុនេះហើយបានជាព្រះអង្គត្រាស់បង្គាប់ឲ្យគេហៅតំបន់នេះជាតំបន់សៀមរាបដើម្បីទុកជាការចងចាំរួមរបស់ជាតិខ្មែរអំពីជ័យជំនះដ៏ត្រចះត្រចង់នេះមុនទីតាំងនេះបានក្លាយទៅជាស្រុកហើយបន្ទាប់មកទៀតជាខេត្តនាសម័យអាណានិគមបារាំងព្រឹត្តិការណ៍មួយគួរឲ្យកត់សម្គាល់គឺស្ដេចអង្គនេះបានឆ្លាក់បង្ហើយនៅចម្លាក់មួយចំនួនដែលព្រះបាទសូរិយាវរ្ម័នទី2មិនទាន់ឆ្លាក់រួចទោះបីជាបានទទួលបរាជ័យដ៏អាម៉ាស់មុខនេះក្តីទ័ពសៀមក៏នៅតែទន្ទ្រានមាតុភូមិខ្មែរមិនស្រាកសានឡើយហើយអំពីនេះត្រូវបានបន្តរហូតដល់សម័យលង្វែកនៅឆ្នាំ1594ទីក្រុងលង្វែកត្រូវដណ្ដើមបានពីខ្មែរដោយស្ដេចសៀមព្រះបាទនរិន្ទសួនចំពោះបរាជ័យនៃកងទ័ពសៀមដែលដឹកនាំដោយស្ដេចសៀមដែលបានយកលេសថាដោយសារព្រះអង្គចានរាជាមិនបានប្រគល់ដំរីសមួយក្បាលបានជាមកវាយលុកទីក្រុងអង្គរធំបើតាមប្រសាសន៍របស់លោកក្រវីយេបានបញ្ជាក់ថាព្រះអង្គច័ន្ទរាជាគឺជាព្រះមហាក្សត្រខ្មែរដ៏ខ្លាំងពូកែ
ជាងគេបំផុតនាសម័យក្រោយអង្គរដោយហេតុថាស្ដេចអង្គនេះមិនគ្រាន់តែបានខិតខំស្ដារប្រទេសជាតិតែប៉ុណ្ណោះទេក៏ប៉ុន្តែទ្រង់ថែមទាំងមានមហិច្ឆតាវាយដណ្ដើមយកខេត្តខ្មែរមួយចំនួនក្នុងប្រទេសថៃបច្ចុប្បន្នដូចជាខេត្តនគររាជសីមាខេត្តបុរីរំខេត្តសុរិន្ទនិងខេត្តស៊ីសាកេតជាដើមដែលសៀមបានដណ្ដើមបានពីមុនមកមានហេតុផលជាច្រើនដើម្បីបញ្ជាក់ថាហេតុដូចម្តេចបានជាក្នុងព្រះរាជពង្សាវតារថៃដូចជាច្បាប់របស់អ្នកអង្គម្ចាស់នពរតតែងឡើងនៅពុទ្ធសករាជ2420ត្រូវនឹងគ្រិស្តសករាជ1877បានប្រើពាក្យសៀមរាបជំនួសពាក្យសៀមរាបទៅវិញតាមពិតទៅការប្រើពាក្យសៀមរាបឬសៀមរាបដើម្បីហៅទីប្រជុំជនមួយតែពីមុនគឺជាសមរភូមិឬលានប្រយុទ្ធស៊ីសាច់ហុតឈាមរវាងខ្មែរនិងសៀមស្ថិតក្នុងស្រុកនគរវត្តគឺបណ្ដាលមកពីអាញាធរថៃក្នុងរាជការព្រះបាទព្រះចៅថៃស្រះមិនចង់រំលឹកនៅបរាជ័យដ៏អាម៉ាស់មុខរបស់កងទ័ពឈ្លានពានសៀមតែប៉ុណ្ណោះទោះបីជាសម័យនោះទ្រង់បានត្រួតត្រាព្រះរាជាណាចក្រកម្ពុជាក៏ដោយយ៉ាងណាមិញគឺដោយសារតែហេតុការណ៍នេះហើយទើបព្រះបាទព្រះចោមភ្លាវចៅយូហួរដែលបានគ្រប់គ្រងប្រទេសកម្ពុជាជាមួយអ៊ីណាមទ្រង់ក៏បានប្រើពាក្យស្រុកឬមឿងព្រះនគរវត្តជំនួសពាក្យស្រុកឬមឿងសៀមរាបផងដែរគ្មានឯកសាររបស់ថៃណាមួយដើម្បីបញ្ជាក់ឲ្យដឹងច្បាស់លាស់អំពីការផ្លាស់ប្ដូរឈ្មោះពីមឿងព្រះនគរវត្តទៅជាសៀមរាបទេហើយបើមានក៏អាចស្ថិតក្នុងដើមសម័យរជ្ជកាលទី3ដែលជាសម័យបាងកកដែលគេហៅថារតនកោសិនប៉ុន្តែចំពោះជនជាតិខ្មែរវិញឈ្មោះសៀមរាបពិតជាត្រូវបានផ្ដើមឡើងក្នុងរជ្ជកាលរបស់ព្រះអង្គច័ន្ទយ៉ាងពិតប្រាកដឥតខ្លែងទោះបីជាឡូលីកមានខ្វះចន្លោះយ៉ាងណាក៏ដោយព្រោះថាការតាំងឈ្មោះសៀមរាបនេះមិនមែនជារឿងចៃដន្យឬជំនឿលេងសើចជាពិសេសក្នុងសម័យកាលមួយដែលខ្មែរនិងសៀមនៅច្បាំងគ្នាមិនឈប់មិនឈរដូច្នេះការចង់យល់ឲ្យលម្អិតអំពីប្រវត្តិនៃឈ្មោះសៀមរាបតម្រូវឲ្យយើងស្គាល់ពីបរិបទសង្គមនយោបាយហើយអំពីនេះគឺជាការចងចាំបំផុតបើតាមសៀវភៅប្រវត្តិសាស្ត្រខ្មែររៀបរៀងដោយលោកនួនសុធិបនអត្ថាធិប្បាយថានៅឆ្នាំ1525នៃគ្រិស្តសករាជព្រះអង្គច័ន្ទរាជាទី1បានវាយបង្ក្រាបកងទ័ពសៀមដែលឈ្លានពានឲ្យបរាជ័យនៅតំបន់អង្គរដូច្នេះហើយបានជាព្រះអង្គច័ន្ទរាជាទី1បានដាក់ឈ្មោះថាសៀមរាបគឺមានន័យថាទ័ពសៀមចាញ់រាបដូចកន្ទេលប្រជាសាស្ត្រនៅទាំងខេត្តសៀមរាបទាំងមូលមានអត្រាប្រជាជនសរុបចំនួន820ឆ្នាំឬ123នាក់អ្នកដែលរស់ក្នុងក្រុងសៀមរាបមានចំនួន197,301នាក់ខេត្តសៀមរាបទាំងមូលមានផ្ទៃក្រឡាចំនួន1299គីឡូម៉ែត្រការ៉េមានក្រុងចំនួន1ស្រុកចំនួន11ឃុំមានចំនួន87សង្កាត់ចំនួន13និងភូមិចំនួន875ប្រជាជនដែលរស់នៅក្រុងសៀមរាបភាគច្រើនជាអ្នកផ្លាស់ទីលំនៅមកពីកន្លែងផ្សេងៗរបស់ប្រទេសកម្ពុជាដូចជារាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ចាមបន្ទាយមានជ័យខេត្តបាត់ដំបងនិងខេត្តពោធិ៍សាត់ជាដើមសៀមរាបគឺជាតំបន់គោលដៅទេសចរលក្ខណៈភូមិសាស្ត្រខ
ខេត្តសៀមរាបជាខេត្តមួយស្ថិតនៅតំបន់ពាយ័ព្យនៃប្រទេសកម្ពុជាតាមបណ្ដោយផ្លូវជាតិលេខ6ដែលមានចម្ងាយប្រវែង314គីឡូម៉ែត្រពីរាជធានីភ្នំពេញមានព្រំប្រទល់ខាងជើងកើតជាប់នឹងខេត្តកំពង់ធំនិងខេត្តព្រះវិហារខាងលិចជាប់នឹងខេត្តបន្ទាយមានជ័យខាងជើងជាប់នឹងខេត្តឧត្តរមានជ័យនិងខេត្តព្រះវិហារនិងខាងត្បូងជាប់នឹងខេត្តបាត់ដំបងនិងបឹងទន្លេសាបព្រំប្រទល់ជាប់បឹងទន្លេសាបមានប្រវែង82គីឡូម៉ែត្រដែលស្ថិតនៅជាប់ស្រុកជីក្រែងស្រុកសូត្រនិគមស្រុកប្រាសាទបាគងស្រុកសៀមរាបស្រុកពុនិងស្រុកក្រឡាញ់ស្របតាមលក្ខណៈភូមិសាស្ត្រនៃតំបន់និងនិយមនៃសីតុណ្ហភាពការហួតហែងសំណើមភាពរាំងស្ងួតនិងជំនន់យើងអាចបែងចែកតំបន់ទាំងនេះជា3ផ្នែកគឺផ្នែកខាងលើមាន13ឃុំផ្នែកកណ្ដាលមាន69ឃុំនិងផ្នែកខាងក្រោមជាប់នឹងបឹងទន្លេសាបមាន18ឃុំតំបន់ខាងលើសម្បូរទៅដោយព្រៃភ្នំមានសន្តានដូចជាដីទួលឬខ្ពង់រាបខ្វះខាតទឹកនិងជួបប្រទះគ្រោះរាំងស្ងួតញឹកញាប់តំបន់កណ្ដាលជាវាលស្រែល្វឹងល្វើយនិងលំនៅឋានព្រមទាំងប្រាសាទនានានិងតំបន់ក្រោមជាវាលទំនាបរងទឹកជំនន់រៀងរាល់ឆ្នាំជាតំបន់ពេលណាមានភ្លៀងធ្លាក់ជន់លិចលង់ពេលណាគ្មានភ្លៀងស្ងួតហួតហែងមានផ្ទៃក្រឡាសរុបប្រមាណ 12.015 គីឡូម៉ែត្រការ៉េចែកចេញជា12ក្រុងស្រុក100ឃុំនិង907ភូមិដែលមានប្រជាជនសរុប733.882នាក់ត្រូវជា 6.09% នៃប្រជាជនសរុបទូទាំងប្រទេសមុខរបរសំខាន់នៃផ្នែកទាំង3នេះមានភាពខុសៗគ្នាដូចជា 1. ខាងលើធ្វើស្រូវចម្ការនិងរុករកអនុផលព្រៃឈើ 2. កណ្ដាលធ្វើស្រែនិងសេវាកម្មផ្សេងៗ 3. ខាងក្រោមធ្វើស្រែនិងចម្ការដំណាំតាមរដូវនិងប្រកបអាជីវកម្មនេសាទជាទូទៅខេត្តសៀមរាបមានចរិតជាតំបន់ជនបទប្រជាជនប្រមាណ 70% រស់នៅតាមទីជនបទឆ្ងាយពីក្រុងដែលផ្អែកលើមុខរបរកសិកម្មជាអាជីពប្រជាជនប្រមាណ 18% រស់នៅតាមតំបន់ជាប់បឹងទន្លេសាបផ្អែកលើអាជីវកម្មនេសាទនិងធ្វើចម្ការដំណាំផ្សេងៗនិង 12% ទៀតរស់នៅតាមទីប្រជុំជននិងក្រុងដែលមានមុខរបរពាណិជ្ជកម្មទេសចរណ៍និងបុគ្គលិករដ្ឋខេត្តសៀមរាបចែកចេញជា12ស្រុក100ឃុំនិង907ភូមិតំបន់ទេសចរខេត្តសៀមរាបតាមប្រវត្តិសាស្ត្រទឹកដីខេត្តសៀមរាបជាតំបន់រាជធានីរបស់ចក្រភពខ្មែរអំឡុងពីសតវត្សទី9ដល់សតវត្សទី13ដោយសារមូលហេតុខាងលើនេះហើយទៅរហូតមកទល់បច្ចុប្បន្ននេះគេនៅឃើញមានប្រាសាទយ៉ាងច្រើនស្កេកស្កះតម្រៀបគ្នានៅក្នុងទឹកដីដ៏បវរនៃខេត្តសៀមរាបប្រាសាទទាំងឡាយនៅតំបន់អង្គរដែលមានឈ្មោះល្បីល្បាញទូទាំងពិភពលោកគឺស្ថិតនៅប៉ែកពាយ័ព្យនៃប្រទេសកម្ពុជាក្នុងខេត្តសៀមរាបដែលគ្របដណ្ដប់ដោយផ្ទៃក្រឡា6គីឡូម៉ែត្រការ៉េសពថ្ងៃប្រាសាទចំនួនជាង100ត្រូវបានរកឃើញប្រាសាទទាំងឡាយត្រូវបានកសាងឡើងរវាងសតវត្សទី9និងទី13ដល់ទី13កម្មវិធីកសាងឥតឈប់ឈរត្រូវបានប្រកាន់ដោយព្រះរាជាខ្មែរជាបន្តបន្ទាប់អាចប្រៀបធៀបបាននៅនឹងសំណង់រាងជាពីរ៉ាមីតដោយព្រះចៅផារ៉ាអុងក្នុងប្រទេសអេស៊ីបព្រះរាជាណាចក្រខ្មែរបានសាងសង់ប្រាសាទទាំងនេះដោយប្រើកម្លាំងទាសករយ៉ាងច្រើនតាមការប៉ាន់ស្មានការធ្វើសំណង់ថ្មីនីមួយៗអាចប្រើមនុស្សប្រហែល 75,000 នាក់ក្នុងអំឡុងសតវត្សទី12និងទី13ទោះបីជាបន្សល់ទុកនៅប្រាសាទជាច្រើនក៏ដោយសពថ្ងៃនេះគឺមានផុសតាងបន្តិចបន្តួចចំពោះមនុស្សដែលរស់ប្រកបជាទីក្រុងមួយដែលជាងគេនៅលើផែនដីនាពេលនោះ
អ្នកដំណើរប៉ូទុយហ្គាល់ត្រូវបានគេជឿថាជាជនជាតិចិនប្រទេសដំបូងដែលគេបានសម្លឹងមិនដាក់ភ្នែកទៅលើភាពអស្ចារ្យនៃប្រាសាទអង្គរនាពេលទស្សនាក្នុងអំឡុងសតវត្សទី16ទោះបីជាយ៉ាងណាក៏ដោយកិត្តិយសធំបំផុតចំពោះការរកឃើញអង្គរបានធ្លាក់ទៅអ្នកភូមិសាស្ត្រជនជាតិបារាំងឈ្មោះហុងរីមូហូតដែលបានទស្សនាអង្គរឆ្នាំ1860ដែលបានតម្កល់ទុកនៅឯកសារនាទីក្រុងប៉ារីសក្រោយមរណភាពក្នុងឆ្នាំ1868ក្នុងសតវត្សទី19និង20បេសកកម្មរបស់បារាំងជាច្រើនបានមកទស្សនាប្រាសាទនិងធ្វើការកាប់ឆ្ការសម្អាតព្រៃពីប្រាសាទហើយបានប្រមូលនៅឯកសារយ៉ាងច្រើនបំផុតក្នុងឆ្នាំ1907ប្រទេសថៃបានប្រគល់ទឹកដីអង្គរមកឲ្យខ្មែរគ្រប់គ្រងវិញហើយនៅក្នុងនោះហើយដែលភ្ញៀវទេសចរបានមកទស្សនាជាលើកដំបូងប្រសិនបើពេលមានកំណត់អ្នកទស្សនាអាចជ្រើសរើសតាមវងតូចដែលរួមមានទីក្រុងរបស់ស្ដេចគឺអង្គរធំដែលមានប្រាសាទជាច្រើនដូចជាប្រាសាទអង្គរវត្តស្រះស្រង់និងរមណីយដ្ឋានជាច្រើនទៀតគេបន្តដំណើរទស្សនាទៅវងធំគេនឹងបានឃើញប្រាសាទមួយចំនួនផ្សេងទៀតនិងបារាយណ៍នៅសម័យអង្គរប្រសិនបើពេលវេលាអនុញ្ញាតភ្ញៀវទេសចរអាចទស្សនាប្រាសាទល្បីឈ្មោះដូចជាប្រាសាទបន្ទាយស្រីឬបន្ទាយសំរែដែលស្ថិតនៅឆ្ងាយពីប្រាសាទនៅតំបន់អង្គរបន្តិចបាទរឿងប្រវត្តិនៃខេត្តសៀមរាបក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបើសិនជាមានការអត្ថាធិប្បាយខុសឆ្គងឬខ្វះខាតចំណុចកន្លែងណាមួយមិនសមរម្យសូមបងប្អូនជួយអធិស្ឋានអភ័យទោសដល់រូបខ្ញុំបាទជាអ្នកអត្ថាធិប្បាយផងចុះហើយបើសិនជាបងប្អូនពេញចិត្តគាំទ្រនិងចូលចិត្តការអត្ថាធិប្បាយរបស់ខ្ញុំសូមបងប្អូនកុំភ្លេចជួយ Subscribe Channel YouTube ទាំងអស់គ្នាដើម្បីខ្ញុំមានកម្លាំងចិត្តនិងនាំយករឿងប្រវត្តិផ្សេងៗទៀតយកមកអត្ថាធិប្បាយជូនបងប្អូនស្ដាប់កម្សាន្តជារៀងរាល់ថ្ងៃនៅពេលនេះសូមអរគុណសូមជម្រាបលាជួបគ្នានៅការស្ដាប់កម្សាន្តរបស់ខ្ញុំក្រោយៗជាបន្តទៀត